ខ្ញុំសែនតូចចិត្តអើយយ៉ាដូចនៅវេណាទនីកាទុកក្រំគ្រាលោកអើយមានសេចក្តីសង្ឃឹមសំថ្ងៃរុងនៅលោកអើយខ្ញុំរស់ស៊ីខ្ញុំអត់មានអីទេពីដើមមកខ្ញុំបាក់ដែរតែទេខ្ញុំអត់មានអីទេមានប្តីដែរដល់ពេលប្តីខ្ញុំគាត់ធ្វើបាបខ្ញុំខាងខាងសពរវធនឹងបានផ្ដល់តបការដែលខ្ញុំក្រីក្របានខ្ញុំដោះស្រាយជីវភាពខ្ញុំសំពុតខ្ញុំមានការត្រេកអររស់ហើយប្រៀបគ្មានបងឯងចឹងខ្ញុំសូមអរគុណទាំងអស់ពុកម៉ែបងប្អូនទាំងអស់សូមឲ្យកាន់តែមានតបានឲ្យបានជួយបងប្អូនប្រជាជនទាំងអស់មេនលោកយេលតាបាទខ្ញុំបាទបតៈបានធ្វើដំណើរមកដល់បាទទីតាំងបាទពាងចកសាជាថ្មីហើយអំពូមេនលោកយេលតាបាទដែលឃើញមីងបាទដែលគាត់កំពុងតែមើលចៅមើលកូនក៏មិនដឹងដែរអំពូមេនលោកយេលតាដែលគាត់ទោះនៅបាទកូនរោងបាទខ្ទមបាក់បែកបាទលហេតលហូនេះអំពូមេនលោកយេលតាបាទអញ្ចឹងក៏ខ្ញុំទៅសាកសួរនាំរឿងរ៉ាវសុខទុក្ខបាទគាត់បន្តិចដើម្បីចែកជូនទៅដល់អំពូមេនលោកយេលតាលោកឪពុកអ្នកម្ដាយបាទជំរាបសួរអ្នកមេជំរាបសួរចាអ្នកសួរអូនបាទហើយខ្ញុំសូមស្គាល់ឈ្មោះមីងបានទេឈ្មោះអីដែរមីងមីងឈ្មោះមីងរឿនមីងរឿនចាហើយមីងអាយុប៉ុន្មានហើយមីងមីងអាយុ59ឆ្នាំ59ហើយហើយនៅនេះនៅម្នាក់ឯងនៅមួយកូននៅមួយកូនកូនគាត់មានប្តីលោប្តីគេចោះចោលតាម20ថ្ងៃអូកូនរបស់មីងមានប្តីដល់នេះប្តីរបស់កូនហ្នឹងគឺរត់ចោលចារត់ចោលអឺហើយចុះកូនហ្នឹងកូនរបស់អ្នកណាកូនហ្នឹងកូនរបស់កូនខ្ញុំជ្រៃនេះអញ្ចឹងត្រូវចោលចាអូហើយចុះកូនរបស់មីងតាណាទៅធ្វើការយកលុយទិញដោះកោឲ្យកូនហើយធ្វើការនៅឯណាទៅនៅអីកោញោអូនអូធ្វើការអីគេដែរមីងធ្វើរងចាក់ធ្វើរងចាក់ចាហើយអញ្ចឹងគ្រូសាគាត់ហ្នឹងរត់ចោលគាត់តែម្ដងចារត់ចោលតាំងពីបាន14ថ្ងៃ14ថ្ងៃរត់ចោលកូនចោលប្រពន្ធចាបាន20ថ្ងៃកូនខ្ញុំចូលធ្វើរោងចក្រអត់មានលុយទិញទឹកដោះគោឲ្យកូនហើយខ្ញុំក៏ឈឺអូនអញ្ចឹងហើយមីងឈឺអីគេមីងសាយប្រសាទហើយមីងវះផ្សាយប្រសាទមិនបានមីងសាយប្រសាទយាដល់ពេលយើងអត់យើងគិតច្រើនអូនដល់ពេលហើយមីងសាយប្រសាទដល់ពេលមីងវះមីងពូវិញមីងជួទេអត់មានពូវិញដូចគេទេអញ្ចឹងចាពូវិញជួចាមីងទៅអាកាទេមីងខ្វិនវណ្ណចាហើយហងៃមីងនៅមួយកូនមួយចៅអីចឹងទៅនៅមួយកូនខ្ញុំអត់តន់មានផ្ទះច្បាយនៅមានលទ្ធភាពចឹងណាអូនសំកូននៅអញ្ចឹងចាបាទហើយមីងចុះពីមុនមីងធ្វើអីដែរមីងពីមុនខ្ញុំដើរលេងល្ខោនបានលុយបានកាក់ចឹងមកចេះចំកូនដល់ពេលខ្ញុំតាំងវិវាមកសាយសាទខ្ញុំឈឺទៅខោត្រូវត្រូវខ្ញុំឈប់លេងទៅអញ្ចឹងអញ្ចឹងមីងពីមុនធ្លាប់ដើរលេងល្ខោនទូល្ខោននេះចុះចាទូកំសត់ឬមួយក៏ទូកាច់មីងទូកំសត់អញ្ចឹងហើយមីងឥឡូវចောက်នៅចងចាំចម្រៀងល្ខោនកំសត់ឬមួយក៏ចម្រៀងអីដែលមីងធ្លាប់ច្រៀងលេងហីមីង
មីងធ្លាប់តើអូនតែខុសត្រង់ដឹងព្រោះឈប់យូរមីងក៏អត់ទៅចងចាំចឹងណាចឹងចុះឥឡូវមីងដាក់មើលមកបត់យ៉ាងកំសត់មួយមើលខ្ញុំស្ដាប់តិចមើលមីងបាទដាក់ពីរបត់ក៏បានមួយបត់ក៏បានចាបាទតាកម្មពីវ័យលោកអើយកើតមកខំគេអើយកំព្រាគ្មានពុកម៉ែលោកអើយរងទុក្ខវេទនាខ្លោចសាយបានសង្ឃឹមអ្វីលោកអើយពេញចំគ្រួងអេសាអេរងទុកខ្លោចសាលោកអើយគ្មានពេលណាច្បាយអើយបាទអាហ្នឹងបត់អីគេដែរមីងអាហ្នឹងបត់លោកកំសត់អូនបត់លោកកំសត់ណាចាបាទចុះអត់ចេះជ្រៀងពីបត់ពីជីវិតពិតរបស់មីងទេជីវិតពិតរបស់មីងណាអូលំបាកណាអូនណាបាទខ្ញុំជ្រៀងរៀបរាប់ពីទុកលំបាករបស់មីងណាចាបាទខ្ញុំវេទនាខ្លាចសារដូចអ្នកទលពុតខ្ញុំគ្មានអីទីពឹងទេទេវតាលោកអើយសូមជួយខ្ញុំផងខ្ញុំពិបាកណាស់គ្រូសាខ្ញុំរង់ថ្ងៃខ្ញុំសែនតូចចិត្តអើយយ៉ារុងនៅវេទនាទនីអើយកើតទុកក្រំគ្រាលោកអើយមានសេចក្តីអើយសង្ឃឹមអើយសពថ្ងៃរុងនៅលោកអាយអើយបីបាច់តែរាំងសាកូនអើយមេឃងងឹតសូនអើយលោកអើយគិតអ្វីមិនឃើញឡើយអើយទេវតាលោកអើយតែខ្ញុំសពថ្ងៃរុងនៅខ្ញុំលំបាកវេទនាខ្ញុំមានកូនតតែ5នាក់6នាក់ការមួយនៅតែ5នាក់ទេអូនតែរាល់ថ្ងៃនេះខ្ញុំគ្មានអ្វីទីពឹងទេខ្ញុំកំសត់ណាស់ណាខ្ញុំធ្លាក់ខ្លួនឈឺណាមួយកូនមិនម៉ាយប្តីរត់ចោលគឺតែខ្ញុំទៅសង្ឃឹមអីធ្វើការងារអីក៏អត់កើតខ្ញុំលំបាកខ្ញុំទីភាពសពថ្ងៃរੂនៅនេះខ្ញុំទិញកកេះហូបទេខ្ញុំមិនដែរមានស្រែមានភ្លឺធ្វើទេអូនតែឥឡូវនេះខ្ញុំវាទាល់ខ្ញុំទាល់មកខ្ញុំគ្មានអីទីពឹងបងជិះខ្ញុំសុខចិត្តលើកដៃទៅផ្ទះសុំបងប្អូនខាងអង្គការអូននឹងជួយផ្ដល់តបការតិចតួចក្រែងលោកបានអស់ខ្ញុំសេងទឹកដោះគោឲ្យចៅខ្ញុំអត់មានក្រលំបាកទេសប្ដាហ៍នេះខ្ញុំទាល់ហ្មងជីវិតខ្ញុំសូន្យស្មើនឹងសូន្យញាក់ខ្ញុំវែងញាក់ខ្ញុំខ្វិនណាមួយខ្ញុំឈឺខ្ញុំធ្វើអីអត់កើតកូនចាអត់មានលទ្ធភាពខ្ញុំអស់លទ្ធភាពហើយអូនលទ្ធភាពខ្ញុំគឺគ្មានទេអស់ហើយសប្តាហ៍ថ្ងៃនេះមានលទ្ធភាពណាទៀតបើខ្ញុំធ្វើអីអត់កើតបាទចា
ហើយមីងមានកូនចៅប្រហែលអ្នកទាំងអស់ខ្ញុំកូន6អ្នកអូនកូន6អ្នកណោះចាហើយចុះចៅហ្នឹងក៏ក្រៅកូនទីប្រហែលកូនទី4អូនអញ្ចឹងចាកូនទី4ចាហើយដល់ប្តីគាត់រត់ចោលអញ្ចឹងទៅហើយគាត់ទៅធ្វើការរោងចក្រទាំងតសាយខ្ចីហ្នឹងចា20ថ្ងៃអូន20ថ្ងៃគាត់ទៅធ្វើការមុខហើមពលអស់ហើយធ្វើម៉េចបើយើងអត់ហើយអត់មានទឹកដោះគោឲ្យកូនអត់មានខ្ញុំវល់ដែរម៉ែម៉ែក៏ធ្វើអត់កើកូនមានអីជួយម៉ែកូនម៉ែបាទបែបស្អប់យ៉ាងហើយកូននឹងប្រុសស្រីមិញកូនស្រីអូនហើយដាក់ឈ្មោះអីគេគេហៅតែមីកញ្ញាញ់អញ្ចឹងសក់គាត់កញ្ញាញ់ហ៎ចាអីមិញលេងលខោននឹងយូរនៅមិញមិញលេងយូរហើយអូនដល់ពេលមីងខ្សែផ្សាទៅគេឈប់លេងអញ្ចឹងទៅឈប់លេងដល់ពេលខ្សែផ្សាទាំងអស់ទៅមីងវាហ្នឹងមីងធ្វើអីអត់កើតលេងអត់កើតមីងបាទពូវៀនជួទេមីងរងថ្ងៃនេះអត់មានពូវៀនដូចគេទេបាទចាហើយមីងខ្វិនទៅដើររួចបានតរបាន10ថ្ងៃខ្វិន2 3ខែហើយខ្វិន2 3ខែហើយណាចាមីងខ្វិនតាំងថ្ងៃទី15ខែ1អានឹងខ្វិនហ្នឹងខ្វិនយ៉ាងម៉េចដើរមិនរួចឬមកគេមិនដើរមិនរួចឈឺខាងវះហ្នឹងអូនអញ្ចឹងធ្វើអីក៏អត់កើតដែរហ្នឹងធ្វើអីអត់កើតទេរងថ្ងៃនៅផ្ទះជួយមើលចៅមើលកូនអញ្ចឹងទៅណាមីងចាជួយមើលឲ្យគេអត់ឲ្យបីដើរទេខ្លាចខ្ញុំមកពឹកជើងដួលខ្លាចចៅនេះបែកមុខបែកមាត់ឲ្យបីឲ្យមើលនៅតាមកន្លែងអញ្ចឹងណាអូនបាទបាទហើយគ្រូសាមីងរត់ចោលមីងឬមើលក៏មិនមីងគ្រូសាខ្ញុំគេទៅមួយឆ្នាំយើងបាត់នឹងឈឹងដល់ពេលគេទៅខ្ញុំអត់ដឹងណាអូននឹងគេទៅណាមកណាខ្ញុំអត់ដឹងខ្ញុំនិយាយតែត្រង់អត់ដឹងទេអញ្ចឹងចាខ្ញុំនៅតែមួយកូនទូសាមិនដឹងថាតោងណាតណីទេចាមិនដឹងគោដៅគេទៅធ្វើអីរកអីខ្ញុំអត់ដឹងទេមិនដឹងថាគាត់ធ្វើអីឬមួយក៏ទៅធ្វើអីខាងណាទេអត់ដឹងសោះតែម្ដងចាចៅដេកពេទខ្ញុំមកធ្វើញាត់ចដាមណិតចៅខ្ញុំអត់មានលុយបាទពេលគេទៀបងខ្ញុំថាលោកគ្រូថាខ្ញុំមានតែម្នាក់ដៃដល់ខ្ញុំអត់មានទេបាទតែគាត់ចោលខ្ញុំអត់មានទេលោកគ្រូជួយគ្រូចៅខ្ញុំផងពួកខ្ញុំអត់មានតែម្នាក់ឯងប្តីខ្ញុំមិនដឹងគេទៅណាមកណាគាត់ຕ້ອງពេទ្យគាត់មកផ្ទះបាទខ្ញុំមកដល់លើទីងទឹកមកដល់ហូមនៅទីពេទ្យអត់មានអូនខ្ញុំតែនិយាយម៉ាត់ខ្ញុំអង្គុយសម្រាប់ទឹកភ្នែកបាទទៅចៅបានប៉ុន្មានខែហើយចៅទៅបានមួយខែ3ថ្ងៃខែ3ថ្ងៃចាម៉ែវាធ្វើរោងចក្រតាំងពី20ថ្ងៃនោះហ្នឹងមួយខែ3ថ្ងៃហើយឪពុករត់ចោលពួកគេរត់ចោលថ្ងៃទី14គេរត់ចោលរហូតដល់ម្ដងថ្ងៃនេះហើយគេមានប្រាប់អីអត់មីងអត់អត់មានប្រាប់ថាខឹងរឿងអីឬមួយក៏យ៉ាងណាចាស់ខ្ញុំចោលនៅដេកពេទ្យតកែវហើយអត់មានប្រាប់ដំណឹងថាទៅរស៊ីឬមួយក៏យ៉ាងណាអត់មានប្រាប់ដំណឹងទៅបាត់ដំណឹងសូនឈឹងហ្មងអត់អូនគិតមើលតាំង14ថ្ងៃលោកកូនមួយខែ4ថ្ងៃហ្នឹងតើបាន20ថ្ងៃសូមជួលលោកចាញ់ចាំវល់កូនណាកុំអើធ្វើអីលោកឯងឈឺយើងកំពុងតែអត់បាទចាំបងគ្នាមិនធ្វើបានថាបកាណាចាយចាហើយដោះសារជីវភាពទិញដោះគោបាទវាពិបាកអញ្ចឹងចាបាទហើយគាត់ទៅធ្វើការហ្នឹងបានរយៈពេលមួយខែនៅទៅធ្វើបានជិត10ថ្ងៃអូនទៅធ្វើមើលទៅធ្វើបាន20ថ្ងៃទៅធ្វើលោកកូនបានមួយខែ4ថ្ងៃធ្វើបានជាង10ថ្ងៃហើយអញ្ចឹងចាធ្វើបានជាង10ថ្ងៃណាមីងណាចា
ហើយថ្ងៃមិញអត់មានធ្វើអីក្រៅពីមើលចៅមើលកូននៅមើលផ្ទះអញ្ចឹងណាចាមើលចៅមើលគេមិនអោយធ្វើអីមិនកើតអូនធ្វើអីកើតរាល់ថ្ងៃជួនកាលហ្នឹងបាយគេដួសមកហៅហូបភ្លេចក៏មានអីជួនដឹងជួនអត់អូនអីខ្សែផ្សាត់ហ្នឹងវាយូរហើយអញ្ចឹងថែមហីវាឈឺអាជើងខាងយើងវាហ្នឹងហ្នឹងវាខ្វិនអញ្ចឹងចាខ្ញុំខ្វិនថ្ងៃទី5ថ្ងៃទី15ខែ1រហូតដល់ថ្ងៃដល់ថ្ងៃទី14ខែ3ហ្នឹងខ្ញុំមានកំចោររត់តិចចូលតិចដល់ពេលកូនកូនថ្ងៃគេដឹកតោច្រត់ទៅពួកដើរតាមទីពេលទៅមើលកូនបាទចាអត់មានអ្នកមើលហើយគូសាកូនចៅមីងអីជីវភាពពួកគាត់យ៉ាងម៉េចដែរ5 6នាក់ទៀតអូននិយាយរួមមកគ្មានទាំងអស់អត់មានទាំងអស់តែមកកូន6នាក់នៅតាមកន្លែងហ្នឹងទាំងអស់ហើយខ្ញុំវាអត់មានលទ្ធភាពធ្វើតែឲ្យកូននៅខ្ញុំអត់មានអូនខ្ញុំគ្មានតែមកខ្ញុំរងថ្ងៃនេះខ្ញុំមិនមែនក្រអូនខ្ញុំតល់ខ្ញុំសូនអូនខ្ញុំទិញកលគេមួយគីឡូ2500ទិញមួយពេលហូបមួយពេលខ្សែភ្លឺអត់មានធ្វើទេអត់មានទេអូនអ៊ីសំបីតែដីភូមិផ្ទះម្ដុំគ្មានផងចောင်းការអង្ការនឹងទិញបានទិញទួលហ្នឹងដីនេះដីរបស់អ្នកណាហ្នឹងដីរបស់គេនឹងដីខ្ញុំទិញគេបានមិនទិញអូកដាលមានលុយណាមានធ្វើផ្ទះទិញពីយាយតួហ្នឹងនឹងអូកដាលហ្នឹងអូននេះអញ្ចឹងចាវាអត់មានចេះតែវល់កូនណាយើងធំទៅធ្វើម៉េចបើយើងអត់បាទអូនអើយអ៊ីកុយរត់ទឹកនេះនេះវាឃ្លៀងមកអ៊ីសុំកូនណាគាត់ឯងកុំតែឆ្លុះគ្នាទៅម៉ែសុំនៅឲ្យឈ្នាមុនឯងមើលប្រដាប់ដាខ្ញុំមុងម៉ែសុំនៅហ្នឹងឲ្យសេចក្តីសុខម៉ែផងធ្វើម៉េចបើថ្ងៃណាគ្មានលទ្ធភាពបើប្តីខ្លួនឯងលោកអាម៉េចមួយម៉េចពីរទៅម៉ែទិញតង់គេរលីទិញតង់ប្រក់នៅក៏បានដែរកូនខ្ញុំមានដីមួយអូនអូនតែវាអត់មានលទ្ធភាពចឹងណាអូនបាទបាទចឹងថ្ងៃនេះមីងថ្ងៃទុកលំបាកមកមីងទុកអ្វីខ្លាំងជាងគេនេះមីងទុកវាយអងាយអូនកូនក៏សត្វតែអត់បាទអ៊ីក៏អត់មានអ៊ីរហូបផឹកខ្វះងាយកកំប៉ុងទិញគេណាមួយមានប្តីមិនដូចគេគេទៅណាមកណាគេអត់ប្រាប់ហើយកូនវាច្រើនហើយណាមួយអ៊ីក៏ឈឺអ៊ីទៅអីជូនអ៊ីដឹងទៅនិយាយជូនអ៊ីអត់ដឹងចឹងអូនណាអ៊ីរងាយអ៊ីលំបាករងាយនេះពេលអ៊ីគិតច្រើនទៅទៅជាអ៊ីវែងទៀតប្រហែលថ្ងៃនេះក៏អ៊ីចង់វែងដើមវិញដែរបាទអីបានណាអូនរងាយអ៊ីអង្គុយសម្រាប់ទឹកនេះហើយមានភ្លៀងមកអង្គុយយកមុខអ្នកឯងគិតគាត់បែបសពយ៉ាងទឹកភ្នែកអាណិតណាអាណិតកូនណាអាណិតចៅខ្ញុំរស់ស៊ីខ្ញុំអត់មានអីទេពីដើមមកខ្ញុំបាក់ដែរតែទេខ្ញុំអត់មានអីទេមានប្តីដែរដល់ពេលប្តីខ្ញុំគាត់ធ្វើបាបខ្ញុំមានលុយតិចតួចក៏រត់ចេញពីផ្ទះគាត់អត់មានមើលថែកូនប្រពន្ធទេតែខ្ញុំលំបាកខ្ញុំចាំកូន16នាក់តាមម្នាក់ឯងខ្ញុំផងចែកផងខ្ញុំអត់មានអីទាំងអស់លេងជីវភាពខ្ញុំអត់មានដីស្រែក៏ខ្ញុំអត់មានដីភូមិក៏ខ្ញុំអត់មានហងាយនេះខ្ញុំសុំគេនៅទេខ្ញុំអត់តមានប្រាក់នៅទេខ្ញុំលំបាកហងាយខ្ញុំគិតមិនខ្មិចក៏ខ្ញុំគិតអត់ចេញពីព្រោះខ្ញុំវាអត់ខ្ញុំដឹងគិតទៅផ្លូវណាណាកូនមានដីប្តីរត់ចោលនៅមើលចៅខ្ញុំលំបាករាល់ថ្ងៃខ្ញុំទឹកនេះមិនថាយកទឹកនេះមិនថាថ្ងៃលើកចៅ3ឡើងកំសត់ម៉ែធ្លាក់ខ្លួនឈឺកូនក៏មិនម៉ាយប្រោខ្ញុំអត់មានអីទេកូនទៅធ្វើការអត់មានអីជីទេជីឡានឈ្នួលឲ្យទៅបានមកដល់ស្រែជីភ័ក្រមកពេលមកពេលបាទខ្ញុំមិនមានទេអូនសប្ដាហ៍ថ្ងៃនេះ
សប្ងាយនេះខ្ញុំមិនក្រទេខ្ញុំទាល់គឺខ្ញុំសូនហ្មងសូនបាទចាបាទអញ្ចឹងមិនអីទេមីងណាបាទហើយខ្ញុំក៏បានឃើញបានដឹងបាទពីជីវភាពរបស់មីងបាទពីអ្នកសុកអ្នកភូមិក៏បានប្រាប់បាទមកដល់ខ្ញុំអញ្ចឹងក៏ថ្ងៃនេះគឺខ្ញុំបានធ្វើដំណើរមកដល់ទីតាំងផ្ទះអ្នកមីងដើម្បីមកសាកសួរនាំរឿងរ៉ាវសុខទុក្ខមួយចំនួនដើម្បីចែកជូនទៅដល់លោកយាយលោកតាអ៊ុំពូមីងដែលគាត់មានសទ្ធាដែលគាត់ធ្លាប់តែងតែធ្វើបុណ្យធ្វើទានតាមរយៈខ្ញុំបាទពុទ្ធៈហើយក៏មានលោកអ៊ុំលោកតាគាត់មានចិត្តបុណ្យចិត្តធម៌គាត់បានផ្ញើថវិកាផ្ញើថវិកាដើម្បីឲ្យខ្ញុំដើរធ្វើបុណ្យធ្វើទានជំនួសគាត់ណាអ្នកមីងបាទហើយក៏ខ្ញុំមានថវិកាជូនអ្នកមីងគ្រាន់តែទុកដោះស្រាយនៃជីវភាពបាទធ្វើអ្វីផ្សេងផ្សេងនឹងដោះស្រាយនឹងជីវភាពក្នុងក្រុមគ្រួសារផងដែរណាមីងណាចា៎បាទបាទអញ្ចឹងខ្ញុំបាទបតាក៏សូមអនុញ្ញាតគោរពជម្រាបសួរអ៊ំពូមីងលោកកពុកអ្នកម្ដាយលោកយិលតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់ម្សាទៀតផងដែរអ៊ំពូមីងលោកយិលតាបាទអញ្ចឹងអ៊ំពូមីងលោកយិលតាបាទថ្ងៃនេះគឺខ្ញុំបាទបតាបានធ្វើដំណើរមកដល់ទីតាំងបាទភូមិតពាំងចោបាទស្រុកត្រៀងខេត្តតកែវសារជាថ្មីឲ្យអ៊ំពូមីងលោកយិលតាបាទដែលអ្នកមីងបាទអ្នកមីងរឿនបាទដែលជាស្ត្រីបាទរស់នៅទីនេះមិនដឹងថាមេម៉ាយឬមួយក៏យ៉ាងណាទេថាប្តីគាត់រត់ចោលអត់បាត់ដំណឹងសូនឈឹងតែម្ដងអ៊ំពូមីងឥឡូវធ្លាក់ដល់កូនទៀតអ៊ំពូមីងកូនរបស់គាត់ហ្នឹងគឺនេះកើតមកបានប្រហែលថ្ងៃទេវារត់ចោលគ្នាមានដូចជាប្រហែល20ថ្ងៃ14ថ្ងៃអ៊ំពូមីងរត់ចោលគ្នានេះភ្នែកខ្មៅផ្លក់ផ្លក់នេះអ៊ំពូមីងអើយបាទណាតសោហើយកូនរបស់គាត់ហ្នឹងគឺកូនង៉ែតខ្ចីមិនទាន់គេហៅថាអត់មានថវិកាដោះស្រាយនៃជីវភាពក្នុងក្រុមគ្រួសាររបស់គាត់អញ្ចឹងក៏គាត់ទៅធ្វើការទាំងទៅសៃខ្ចីអ៊ំពូមីងលោកយិលតាដើម្បីយកថវិកាយកមកដោះស្រាយនៃជីវភាពដោយសារមីងមិនមានថវិកាឬមួយក៏ຕົកដោះស្រាយនៃជីវភាពក្នុងក្រុមគ្រួសារគាត់ទេអញ្ចឹងក៏គាត់គេហៅថាជំនះចិត្តបាទដោយសារទីមួយនោះអ៊ំពូមីងគឺគាត់អត់មានថវិកាក្នុងក្រុមគ្រួសារអញ្ចឹងក៏គាត់ត្រូវតែទៅធ្វើការបាទយកថវិកាមួយចំនួនយកមកដោះស្រាយនៃជីវភាពបាទអ៊ំពូមីងដឹងហើយបាទតសៃខ្ចីបាទទៅធ្វើការងារឲ្យគេបាទអត់ទៅថែសារខ្លួនឬមួយក៏អត់ចាក់ថ្នាំនឹងគឺអាចប៉ះពាល់ដល់សុខភាពគាត់នៅថ្ងៃក្រោយអ៊ំពូមីងប្រហែលចងចាំហើយគឺបងដែកបាទថ្លង់ឬមួយក៏កនៅអ៊ំពូមីងអឺមិនកទេអ៊ំពូមីងគឺថ្លង់ដោយសារគាត់កូនង៉ែតខ្ចីបាទគាត់ខំទៅផឹងធ្វើការនៅក្នុងរោងចក្របាទអញ្ចឹងឬសូម៉ាស៊ីនឬមួយក៏ថ្លក់ខ្លាំងអញ្ចឹងក៏គាត់អត់បានថែសារឬមួយក៏គាត់ការពារអីទេអ៊ំពូមីងអញ្ចឹងក៏ទៅជីគាត់ម្ដងឮតិចទៅលហោដល់គាត់ស្ដាប់អីលេងបានអ៊ំពូមីងលោកយិលតាអញ្ចឹងកូនគាត់អាចនឹងប៉ះពាល់ដល់ថ្ងៃក្រោយទៅអាចនឹងទៅជីគាត់អាចស្ដាប់លេងសើលឺឬមួយក៏យ៉ាងណានោះគឺយើងអត់ដឹងណាអ៊ំពូមីងអញ្ចឹងគឺអាចមានហានិភ័យខ្លាំងអ៊ំពូមីងដោយសារគាត់តែសៃខ្ចីបាទអញ្ចឹងថ្ងៃនេះអ៊ំពូមីងលោកយិលតាខ្ញុំបាទបតាបានធ្វើដំណើរមកទីនេះបាទហើយក៏មានថវិកាមានបច្ច័យបាទរបស់លោកតាបាទលោកតាចៅសុកជុនបាទនិងលោកយាយសំសុខុនបាទដែលគាត់រស់នៅទីក្រុង Boston បាទរដ្ឋ Lowell សហរដ្ឋអាមេរិកបាទដែលខ្ញុំបាទទទួលបានថវិកាគាត់ចំនួន300ដុល្លារហើយឲ្យខ្ញុំបាទធ្វើបុណ្យធ្វើទានចែកទៅដល់អ្នកខ្សត់អ្នកខ្សោយបាន2គ្រួសារអ៊ំពូមីងលោកយិលតាគឺមួយគ្រួសារនោះគឺឲ្យខ្ញុំនឹងដកថវិកាចំនួន100ដុល្លារបាទ100ដុល្លារនោះក៏បានប្រាប់ថាត
តែជាអង្គឬមួយក៏ទឹកត្រីទឹកស្អាតអីទេហើយណាមួយក៏ខ្ញុំអត់បានយកមកដែរអំពូមេងអញ្ចឹងក៏ខ្ញុំដកជាថវិកាចំនួន100ដុល្លារជាគ្រូសាបន្ទាប់ទៀតឲ្យអំពូមេងបាទហើយគ្រូសាមុនអំពូមេងប្រហែលជាដឹងហើយបាទខ្ញុំដកគ្រូថវិកាគាត់គឺចំនួន100ដុល្លារដែរអញ្ចឹងថវិកាដែលគាត់បានផ្ញើមកឲ្យខ្ញុំគឺចំនួនសរុបទាំងអស់គឺចំនួន300ដុល្លារបាទសម្រាប់ឲ្យខ្ញុំដើរធ្វើបុណ្យធ្វើទានបាទពីគ្រូសាហើយក្នុង100ដុល្លារទៀតគឺឲ្យខ្ញុំបាទបានចាក់សាំងឬមួយក៏ហូបអីបាទការធ្វើដំណើរតាមផ្លូវបាទអរគុណទៅដល់លោកតានិងលោកយាយផងដែរអញ្ចឹងថ្ងៃនេះគឺខ្ញុំបាទបតៈបានដកថវិកាអញ្ចឹងខ្ញុំបាទបតៈដកថវិកាលោកតាចៅសុកជុននិងលោកយាយសំសុកខនបាទដែលពួកគាត់រស់នៅទីក្រុងបូស្ទុនបាទរដ្ឋ Lowell បាទប្រទេសអាមេរិកចំនួន100ដុល្លារបាទជាគ្រូសាបន្ទាប់ទៀតហើយអំពូមេងលោកចលតាដែលគាត់ឲ្យខ្ញុំបានជួយជាពីគ្រូសាអញ្ចឹងជាគ្រូសាបន្ទាប់ទៀតហើយដែលខ្ញុំមកជួយគាត់អញ្ចឹងអំពូមេងអញ្ចឹងមីងនេះជាទឹកក្រាក់របស់លោកតាចៅសុកជុននិងលោកយាយសំសុកខនដែលគាត់រស់នៅទីក្រុង Boston រដ្ឋLowell បាទសហរដ្ឋអាមេរិកអញ្ចឹងមីងមានអីជូនពរទៅដល់គាត់ហើយមីងឥឡូវថវិកានេះគឺចំនួន100ដុល្លារជាថវិកាពួកគាត់ណាបាទខ្ញុំចង់ងួនពុកម៉ែតាំងពីព្រះអង្គពុកម៉ែបានជួយជាថវិកាផ្ដល់ដល់ចុងក្រីក្របងប្អូនទៅប្រទេសទូទាំងអស់សូមឲ្យរស់ស៊ីឲ្យមានបានទៅទីកន្លែងណាឲ្យគុំស្កាងពុកម៉ែទាំងពីរខ្ញុំអត់ចាំអត់អញ្ចឹងថាសូមអរគុណពុកម៉ែសូមអរគុណទាំងអស់បងប្អូនខាងសពរវធនឹងបានផ្ដល់ថវិកាដែលខ្ញុំក្រៃក្រោបានរំដោះស្រាយជីវភាពខ្ញុំរំពុតខ្ញុំមានការត្រេកអររហូតព្រៀបគ្មានខ្លួនឯងចឹងខ្ញុំសូមអរគុណទាំងអស់ពុកម៉ែបងប្អូនទាំងអស់សូមឲ្យកាន់តែមានតបានៅដែរជួយបងប្អូនប្រជាជនទាំងអស់ទៅកន្លែងណាគេគ្រប់គ្រងនៅកន្លែងហ្នឹងបាទសាធុខ្សាធុខបាទអញ្ចឹងបាទលោកតាបាទលោកតាចៅសុកជុនបាទនិងលោកយាយសំសុខខនបាទដែលគាត់រស់នៅទីក្រុង Boston រដ្ឋ Lowell បាទសហរដ្ឋអាមេរិកបាទទទួលយកមគ្គផលបាទកសលផលបុណ្យដែលអ៊ំដែលលោកតាលោកយាយចង់ធ្វើបាទឥឡូវគឺខ្ញុំបាទបតាបាននាំបច្ច័យនាំថវិការបស់លោកតាលោកអ៊ំបាទលោកយាយបានយកមកដល់ដៃអ្នកសត់អ្នកខោយអ្នកទីតលលំបាកពិតប្រាកដហើយអញ្ចឹងខ្ញុំបាទបតៈក៏សូមលើកដៃនឹងបួងសួងពុទ្ធស័ក្តិសិទ្ធិទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីព្រះពទានពរប្រជានប្រទានជ័យទៅដល់ក្រុមគ្រូសាលោកតាលោកយាយទាំងអស់គ្នាបាទលោកតាចៅសុកជុននិងលោកយាយសំសុខខនបាទឲ្យគាត់នឹងមានសុខភាពល្អរកស៊ីទទួលទានមានបានទីចិត្តជុំដោយតកពងជ័យទៅទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេចក្តីចម្រើនជួបតែពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លីឃ្លាតឡើយបាទហើយក៏សូមជូនបន់ជូនកសលទៅដល់លោកយាយលោកតាអ៊ំពូមីងសពរោះជនទាំងអស់គ្នាតែងតែតាមដានទស្សនាតែងតែគាំទ្រខ្ញុំបាទបតៈក៏សូមប្រសិទ្ធពរជ័យសេរីសុខស្ដីសុភមង្គលបបុលសុខបោសូមទេវតាឆ្នាំចាស់ផ្លាស់ជោគឆ្នាំថ្មីព្រះពទានពរពទានជ័យទៅដល់លោកយាយលោកតាអ៊ំពូមីងទាំងអស់គ្នាឲ្យគាត់ជួបតែសំណាងល្អសេចក្តីសុខសេចក្តីចម្រើនជួបតែមនុស្សល្អល្អសុខភាពល្អអាយុយឺនយូរធ្វើដំណើរទីចិត្តទីឆ្ងាយសុខសុវត្ថិភាពបាទជួបតែពុទ្ធពរព្រះ4ប្រការគឺអាយុវណ្ណៈសុខៈ
និងពលៈកំបីឃ្លីកឃ្លាតឡាយផងដែរហើយបើសុំអ៊ំពូមេងលោកយលតាមានជំងឺឬមួយក៏ឈឺទសៃឈឺទសងលងតាគៀជាពីថ្ងៃនេះតទៅបាទអញ្ចឹងអ៊ំពូមេងលោកយលតាខ្ញុំបាទបតៈបាទសូមខន្តីនិងអធិស្ឋ័យដល់សំណាក់ពុកម៉ែបងប្អូនអ៊ំពូមេងលោកយលតាដែលកំពុងតាមដានទស្សនានេះផងបាទរាល់ការខុសឆ្គងឬមួយក៏ពាក្យពេចន៍កាយប្រការណាមួយដែលមិនសមរម្យសូមអ៊ំពូមេងលោកឪពុកអ្នកម្ដាយលោកយលតាទាំងអស់គ្នាបាទសូមខន្តីនិងអធិស្ឋ័យដល់ពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនានេះក្នុងឆាណែលខ្ញុំបាទបតៈនេះផងបាទនៅទីបញ្ចប់នេះខ្ញុំបាទបតៈក៏សូមអរគុណនិងសូមគោរពលាតាប៉ុណ្នេះបាទចាំជួបគ្នានៅវីដេអូក្រោយទៀតអ៊ំពូមេងបាទចាំមីងខ្ញុំទៅសិនណាមីងណាចាសុខសប្បាយហើយថាប្រការនឹងទុកចាត់ចែងទិញដោះគោកូនឬមួយក៏ដោះគោចៅអញ្ចឹងណាមីងបាទសុខសប្បាយចាអរគុណ